បងជម្រាបសួរបាទសុខសប្បាយជាទេ ចាសុខសប្បាយ សុខសប្បាយណា សុខសប្បាយធំធំ ថ្ងៃនេះខ្ញុំមកលេងថ្ងៃទី1 ចា អត់ស្គាល់ ហើយខ្ញុំជួបលោកគ្រូជាលើកដំបូង បាទមានអាហារញ៉ាំឆ្ងាញ់ហើយខ្ញុំចាប់អារម្មណ៍ពេលចូលមកមានការតុបតែងស្អាត ចា បងអាចជួយណែនាំឈ្មោះ ខ្ញុំឈ្មោះអៀងសុភ័ក្រ អេងសុភ័ក្រ អៀងសុភ័ក្រ បាទ ចាអាយុ28ឆ្នាំ 28ឆ្នាំ អូ38ឆ្នាំ 38ឆ្នាំ អូបន្ថយអាយុទៀត ហើយគ្រួសារបងធ្វើការអីដែរ តែខ្ញុំក៏គ្រូបង្រៀន ហើយចុះបង ខ្ញុំជាកសិករ ជាកសិករ ចា ហើយរាល់ថ្ងៃមើលខែដំណាំ មើលថែដំណាំចា មានលក់ដូរអីទេ លក់តិចតួច លក់តិចតួចណា ចាចា បាទហើយមើលបទពិសោធន៍ការដែលយើងរស់នៅទីនេះខ្ញុំឃើញការតុបតែងអីស្អាតបាទហើយខ្ញុំឃើញដូចមានការបង្រៀនមានអីដែរ ចារៀន បាទ សិស្ស រៀនសិស្សនោះ ចាចា ហើយការដែលនៅកន្លែងតំបន់យើងជាកន្លែងតំបន់ប្រាសាទអញ្ចឹង ចាជាតំបន់ប្រាសាទ កន្លែងប្រាសាទហើយខ្ញុំឃើញថាអាកាសធាតុនៅនេះវាស្អាតហើយបូកផ្សំនឹងការដែលបងចេះរៀបចំតុបតែងមកចាប់អារម្មណ៍តំណាំហើយ ធម្មជាតិសត្វ ធម្មជាតិសត ហើយអញ្ចឹងជាធម្មតាពេលដែលយើងគិតពីឥឡូវនេះនិយាយនិយាយរួមទៅពីកូនចៅបងពិបាកការគ្រប់គ្រងយ៉ាងម៉េចដែរមានការពិបាកទេកូនចៅ ពិបាកពិបាកខ្លះដែរ យើងមើលពិបាកយ៉ាងម៉េចសម័យឥឡូវគឺគេថាបញ្ហាច្រើនពីផ្នែកសង្គម Facebook អីឬក៏អ៊ីនធឺណិត ចាចាពិបាក ពិបាកតើចុះបងគួរគ្រប់គ្រងយ៉ាងម៉េចចំពោះកូនកូនបងដោយការបង្ហាត់បង្រៀនពួកគាត់ពីការគ្រប់គ្រងអ៊ីនធឺណិតដែលគាត់ប្រើប្រាស់ណា ប៉ុន្តែក្នុងដូចកូនចៅរបស់ខ្ញុំទាំងអស់3នាក់នោះរឿងពិបាករឿងថាអ៊ីនធឺណិតគាត់អត់សូវជាពិបាកម៉ានទេពិបាកក្នុងការសេដ្ឋកិច្ចកូនបង កូនបង គាត់មានបញ្ហាដោយការរៀនសូត្រគាត់អត់សូវចង់ជាយកចិត្តទុកដាក់រៀនសូត្រម៉ានទេ អូ ចាកូននោះកូនបងខ្ញុំ កូនបង ចាបើកូនទី2ហើយទី3ក្នុងការរៀនសូត្របើគាត់អត់ជាបញ្ហា អត់សូវជាបញ្ហាទេ ចាចា បាទ រឿងប្រើប្រាស់ខាងអ៊ីនធឺណិតគាត់ជាគាត់ចេះស្ដាប់យើងគាត់ចេះទៅបង្កើតបើយើងទៅប្រហែលម៉ានគាត់ចេះខ្លាចយើងចាហើយក៏អត់សូវហ៊ានមើលជាប្រហែលទេ បាទចុះបងយល់ដឹងពីបញ្ហាអ៊ីនធឺណិតចឹងមិនដែរបើយើងមើលតាមបណ្ដាញសង្គមមានកូនចៅខ្លះក៏អត់ស្ដាប់បង្គាប់ទេ មាន ហើយយើងព្រួយបារម្ភទេអំពីការប្រើប្រាស់អ៊ីនធឺណិត ព្រួយបារម្ភ ព្រួយបារម្ភដែរណា ចាភាគច្រើនខ្ញុំឲ្យមើលតាមសភៅ សភៅ ទូរស័ព្ទដូចជាពេលគ្រូទម្លាក់មេរៀនឲ្យមើលយូរៗម្ដងម្កាលហើយពេលកូនរៀនយើងនៅជាមួយកូន អូ ដើម្បីកុំឲ្យកូនឆ្លៀតទៅលេងហ្គេមលេងអុយទៀត អូអញ្ចឹង ចា ន័យថា ចា មានម៉ោងគេដែលគ្រូដាក់ម៉ោងសម្រាប់គាត់ ចា រៀន មានមានចា អញ្ចឹងយើងនៅក្បែរគាត់ ចាចាដូចទម្លាក់លីងមេរៀនឲ្យយើងនៅចិត្តគាត់ អូ ដើម្បីខ្លាចគាត់ថាពេលរៀនរៀនបណ្ដើគាត់ទៅបើកជាហ្គេម ហ្គេមអីផ្សេង ចា ផ្សេង ចា បាទយើងឃើញផលប៉ះពាល់ឥឡូវច្រើនមែនទែនដោយសារតែចុះតាមតាមភូមិកាលពីមុនតាន់កូវីដដោយអត់តាន់ប្រើទេ ចាអត់ទាន់ប្រើទេ កូវីដនៅសាលារៀនត្រូវបិទហើយបានប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតជាច្រើន ចា តាមរយៈទូរស័ព្ទដៃ ចាចា មិនថាទីក្រុងស្រុកស្រែទេហើយ មាន មកដល់ពេលឥឡូវនេះបញ្ហាច្រើនគឺក្មេងៗគាត់ជាប់នឹងការដូចជាពីច្រើននិយាយថាលេងហ្គេម ចាលេងហ្គេម បាទលេងហ្គេមតាមទូរស័ព្ទហើយធ្វើឲ្យគាត់នឹងឆាប់មួម៉ៅ ឆាប់មកច្រើនវានិយាយទៅប៉ះពាល់ច្រើនប៉ះពាល់ខួរក្បាលហើយធ្វើឲ្យខួរក្បាលគាត់ស្ពឹក ស្ពឹក ចាស្ពឹកច្រើនហើយហើយក៏រៀនមិនចូល បាទ ហើយគាត់ទៅចេះច្រើនអត់ខ្លាចម៉ែឪទេ អូពីច្រើនខ្ញុំឃើញការតបតែងធម្មជាតិជុំវិញផ្ទះ ចា ប្រហែលជាបងអាចអាហ្នឹងជាការបង្រៀនកូនៗឲ្យឃើញពីការដែលរស់នៅណា ចាចា មានន័យថាគាត់អាចតំណាក់តំណងបែបជាមួយធម្មជាតិបានច្រើន ភាគច្រើនខ្ញុំនៅផ្ទះខ្ញុំមានវិស័យតំណែងនឹងធម្មជាតិច្រើនព្រោះ បាទ វិស័យខ្ញុំចូលចិត្ត ចូលចិត្ត ចាចូលចិត្តហើយពេលដល់ថាខ្ញុំមើលទូរស័ព្ទច្រើនធ្វើឲ្យ stress ខួរក្បាលចា បាទ ហើយខ្ញុំ បាទ ទៅក៏ជារៀបចំ រៀបចំ ច្នៃប្រឌិតចេញចាញ់ជាធម្មជាតិ ស្អាតមែនណាខ្ញុំមកហើយខ្ញុំជិះកាត់តាមនេះអីដែរខ្ញុំអត់ដែរអឺ ចា បានចូលហើយថ្ងៃនេះថ្ងៃទី1ដែរហើយឆ្លៀតស៊ូបងខ្លះខ្លះ ចា ដោយសារតែឃើញការតបតែងផ្ទះអីផ្សេងផ្សេងៗហើយខ្ញុំក៏គិតអំពីប្រព័ន្ធអ៊ីនធឺណិតច្រើនដែរ ចា ហើយមានមនុស្សជាច្រើនគាត់អត់បានយកចិត្តទុកដាក់ ចា តែនេះខ្ញុំគិតថាបងបានគិតពីបញ្ហានេះជាច្រើនហើយបានកូនចៅបងត្រូវការរៀនហើយត្រូវមើលថែទាំពួកគាត់ ចា ពីព្រោះមនុស្សសប្តាហ៍ថ្ងៃវាជឿនលឿន ជឿនលឿន ហើយជឿនលឿនក៏មានភាពអាក្រក់ក៏ជឿនលឿនដែរ ចាចា ជឿនលឿនខ្លាំងមែនទែនអញ្ចឹងខ្ញុំគិតថាបែបធម្មជាតិរបស់តបតែងនឹងឯងវាកំពុងតែបង្ហាញអារម្មណ៍យើងឲ្យរវល់ជាមួយការតបតែងមើលធម្មជាតិទៅ យើងបាត់ stress ហើយ ចាបាត់ stress បាត់សូវគិតនឹងប្រើការអ៊ីនធឺណិត មិនមែនថាអ៊ីនធឺណិតនោះអាក្រក់ទេ អត់វាអាក្រក់ទេ ថាយើងអាចមើលពីគោលគោលចំនួនដែលវាមានអត្ថប្រយោជន៍ ចា យើងណា ចា ជួនកាលមកមើលមកคลิปវីដេអូខ្លះគាត់បង្ហាញអំពីការរៀបចំ ចា រៀនពីណែនាំកូនចឹងទៅ ការរស់នៅរបស់ខ្ញុំមាននិយាយទៅគឺសប្បាយចិត្តរីករាយក្នុងក្នុងគ្រួសាររបស់ខ្ញុំ បាទបាទ ហើយខ្ញុំភាគច្រើនខ្ញុំចូលចិត្តដែលរស់នៅតាមរបៀបជនបទចែងធ្វើឲ្យខួរក្បាលខ្ញុំនិយាយទៅវាសប្បាយ បាទសប្បាយរីករាយ នៅ បាទ ក្នុងការរស់នៅ បាទ ការរៀបចំ បាទហ្នឹងហើយហើយខ្ញុំពិតជាសើបង ចា មែន ចា សើហើយអត់មានអីច្រើនទេគ្រាន់តែថាចាប់អារម្មណ៍ពេលដែលមកទៅកន្លែងផ្ទះបងដូចមិនមែនជាធំអីទេ ទូចទេ ប៉ុន្តែ កូនខ្ទម ការតុបតែងវាស្អាតហើយមើលទៅត្រជាក់ ចា បាទមានដើមឈើច្រើនហើយមានដំណាំបាទអត់មានស្មៅញឹកអញីទេ ចា ហើយនៅកន្លែងបងដូចមានការបង្រៀនទៀត ចា គ្រូសាស្ត្របងគេได้បង្រៀន ចា ហ្នឹងហើយហើយនេះជាចំណុចមួយចង់ធ្វើវីដេអូនេះដើម្បីលើកទឹកចិត្តបងប្អូនខ្លះគាត់អត់សូវចេះការតុបតែងហើយពេលខ្លះគាត់រវល់តែមើលតែអ៊ីនធឺណិត ចាចា បាទអត់រវល់ជាមួយធម្មជាតិណា ចា ចង់ឲ្យគាត់មានពេលខ្លះគាត់ត្រូវរវល់ជាមួយនឹងធម្ម ធម្ម ជាតិ ជាតិខ្លះ ធ្វើឲ្យខួរក្បាលគាត់បាត់ stress ដូចបងនិយាយ ចា អញ្ចឹងបាទមនុស្សខ្លះគេលើកទឹកចិត្តឲ្យគាត់ត្រូវប៉ះដីប៉ះអីណា ចា មានគេធ្វើវីដេអូខ្លះថាដោយសារយើងពេលខ្លះយើងចាក់ចេញពីធម្មជាតិធ្វើឲ្យមនុស្សយើងលែងចង់រស់នៅ ចាចា លែងចង់រស់នៅ បើខ្ញុំនិយាយពីអារម្មណ៍ខ្ញុំពេតដូចក្នុងពេលខ្ញុំទៅរកស៊ីចេះខ្ញុំរកស៊ីយូរយូរពេកទៅខ្ញុំដូចមានអារម្មណ៍ថា stress ធុញនៅក្នុងការរកស៊ីចេះហើយ បាទបាទ ខ្ញុំឆ្លៀតពេលខ្ញុំសម្រាកពីការរកស៊ីខ្ញុំមកនៅផ្ទះមករៀបចំ បាទ ផ្ទះដូចជាជំរាស្មៅជាអីដូចដាំបន្លែតិចតួចសម្ បា រាប់ ទ គ្រួសារចា គ្រួសារបាទ ចាវាមិនច្រើនទេតែសម្រាប់យើងហូប យើងហូបបាទ ចា សុវត្ថិភាពទាំងសុខភាព ចា យើងណាហើយ ចា សប្បាយចិត្តនៅអ្វីដែលយើងធ្វើដោយខ្លួនឯង ចាចា បាទហ្នឹងហើយអរគុណច្រើនបង ចាអរគុណ ផ្ដល់កិច្ចសម្ភារហើយផ្ដល់មតិយោបល់ខ្លះៗដែរហើយជាចុងក្រោយសូមជូនពរបងការរស់នៅប្រចាំថ្ងៃមុខរបរក្រុមគ្រួសារបានរីកចម្រើនថែម ចា ទៀត ចាអរគុណ ហ្នឹងហើយហើយវីដេអូនេះអត់មានអីច្រើនទេលើកចិត្តបងប្អូនទាំងអស់គ្នាចូលស្រឡាញ់ធម្មជាតិហើយចេះរស់នៅហើយលើកទឹកចិត្តថាទោះបីអ៊ីនធឺណិតកំពុងតែគ្រប់គ្រងពិភពលោកច្រើនមែនប៉ុន្តែសូមឲ្យយើងទាញយកអត្ថប្រយោជន៍ខ្លះហើយកុំឲ្យយើងងប់ហើយជាប់ក្នុងអន្ទាក់នឹងអ៊ីនធឺណិត ចា ហ្នឹងហើយអរគុណច្រើនជម្ ចា រាបលា អរគុណ bye bye.